ជាបន្តមកកាន់កម្មវិធីអូឡាឡាក្មេងឆ្លាត ឥឡូវនេះយើងបន្តសំណួរជាបន្តទៀតណាកូនកូនទាំង3រូបត្រៀមឆ្លើយនៅសំណួររបស់អ៊ំអ៊ំទាំង4ណាឥឡូវសួរកូនកដាលមុនរៀនដល់ណាខួចខួចរៀនដល់ណាកូនរៀននៅសាលាអាមេរិកាំងថ្នាក់ទីម៉ានហើយថ្នាក់ទីមតីហ៎កូនមតីហ៎មតីមតីណាអាយុម៉ានកូនអាយុម៉ានអាយុ6ឆ្នាំ6ឆ្នាំថ្នាក់ទី1ឯណាបើសិនជារៀនសាលារដ្ឋថ្នាក់ទី1ឯង6ឆ្នាំចាហើយកូនចេះភាសាអង់គ្លេសអីហ៎កូនចេះចេះទៀតចេះរាប់ A B C ហ៎ចារាប់ឲ្យឲ្យអ៊ំស្ដាប់តិចមើលកូន A B C D E F G H I J K L M N O P Q R S T U V W X Y Z អូប្រទេសឆ្លាតមែនចាកូនចេះស្អស្អានៅកែនៅឲ្យចេះអក្សរកហ៎កូនចេះចេះពងរៀនកសេមិនកធ្វើដៃមើលធ្វើដៃមើលកូនធ្វើដៃមើលអូចេះតាកញ្ញាចាចេះមិនថាឆ្លាតមែនណាកូនណាឆ្លាតទោះបីជាកូនសិល្បៈស្រឡាញ់សិល្បៈយ៉ាងណាក៏ដោយកូនត្រូវប្រឹងខំរៀនណាកូនណាឲ្យចប់ចាណាកូនណាឲ្យចប់ថ្នាក់ទី12បានសញ្ញាបត្រហើយយើងចង់រៀនអីទៀតយើងបន្តទៅចូលយកផ្នែកអីផ្សេងទៀតសិល្បៈយើងឆ្លៀតមកផ្លែផ្លែបានណាកូនណាឥឡូវចូលមកដល់កូនរបស់លោកបរជីមវិញម្ដងចាកូនឯងរៀននៅណាដែរឃ្លាសីកែវសីកែវចាថ្នាក់ទីម៉ានទី2ទី2ណាមានរៀនភាសាថែមទេថ្ងៃហ្នឹងកូនបាទកូនឯងមានរៀនភាសាអង់គ្លេសថែមទេរៀនតារៀនដែរណោះចាហើយដល់ពេលទៅរៀនហ្នឹងបានអ្នកណាជូនទៅរៀនម៉ាក់ម៉ាក់ជូនទៅហើយដល់ពេលទៅយកពេលទៅយកម៉ាក់ម៉ាក់ដែរចុះមិនប៉ាអត់ទៅយកប៉ាគាត់នៅផ្ទះគាត់ខ្សែទៅយកអូបានន័យថាពេលប៉ាទៅយកខ្លាចគ្រូខ្លាចចាគ្រូខ្លាចធម្មតាគូព្រេងច្រើនមុខដូចគ្នាប្តីប្រពន្ធច្រើនមុខដូចគ្នាប៉ាម៉ាក់កូនមុខដូចគ្នាទេម៉ាក់ចាម៉ាក់មុខដូចប៉ាទេអត់អត់ទេម៉ាក់ស្អាតជាងប៉ាបាទចឹងកូនកាត់ទៅប៉ាឬកាត់ទៅម៉ាក់កាត់ទៅម៉ាក់អូកាត់ទៅម៉ាក់ចឹងម៉ាក់កូនឯងស្អាតនៅកាត់ទៅប៉ាចប់ហើយកូនអើយចាហើយចឹងកូនឯងទុកមុខឲ្យស្រួលណាកូនណាទុកកុំប្រហែសមុខខ្លាចតកៅស៊ីដូចប៉ាលឺហ៎បាទចាហើយមួយឈុតនេះណាគេរៀបចំឲ្យកូនអូយមានខ្សែកមានអីណែមួយឈុតហ្មងណាគេអ្នករៀបឲ្យមួយឈុតហ្នឹងប៉ាប៉ាអ្នករៀបឲ្យប៉ាទិញនៅណាទិញនៅណាប៉ាទិញទិញកាត់ឲ្យគេកាត់អូឲ្យគេកាត់អូទិញកណាត់មកឲ្យគេកាត់អីប៉ាប៉កែណាមិនត្រឹមតែឆ្នៃឲ្យបង BIG ណាបងបាទឆ្នៃឲ្យកូនទៀតនេះចាំម៉ូតសក់ណាគេកាត់ឲ្យម៉ូតសក់ម៉ាក់ខ្ញុំកាត់ឲ្យអូម៉ាក់កាត់ឲ្យទៀតមកផ្លេមកសេតហ្មងអត់ដែរអស់លុយរបស់គ្រួសារហ្នឹងចាអត់ដែរអស់លុយទេអត់អស់លុយវិញអស់លុយបើសរុបទៅគឺគ្រួសាររិះឪនោះអស់លុយដោយសារតែទិញកប៉ិចកប៉ុកឃើញរបស់អីតែត្រូវទិញទិញហើយទិញមកយកមកឆ្នៃអីវាគាត់នៅឃើញហ្នឹងហើយចាឥឡូវចូលមកដល់ខាងនេះម្ដងពេលឃើញអ៊ំទាំង4និយាយតែជាមួយអូនអូនខាងនេះចឹងមានអារម្មណ៍ចង់និយាយដូចគេហ៎ចង់ដាក់មីក្រូកូនចង់ហើយរាល់ថ្ងៃកូនស្រឡាញ់សិល្បៈហ៎ស្រឡាញ់ស្រឡាញ់ខ្លាំងហ៎បាទហើយធំឡើងកូនចង់ធ្វើអីចង់ធ្វើកំប្លែងអូចង់ធ្វើកំប្លែងដូចម៉ាក់ចឹងហ៎បាទអូហើយកូនចេះអង់គ្លេសហ៎ចេះចេះច្រៀងភាសាអង់គ្លេសអត់ចេះបទអង់គ្លេសចេះបទអង់គ្លេសទៀតសាវលយណាឥឡូវកូនឯងសាកតិចមើល Let's sing together ចាបទ Let's sing together Let's sing together នោះបកមកវិញថាម៉េចកូនដឹងអត់ដឹងទេខ្មែរអត់ដឹងទេចេះអង់គ្លេសតោះនិយាយទាំងអស់គ្នាមួយ Let us sing together Let us sing together one and on a joyous song Let us sing together one and on a joyous song Let us sing again and again Let us sing again and again Let us sing again and again one and on a joyous song អូគេនៅសាលាណាកូនសាលាបេធីបេធីថ្នាក់ទីម៉ានថ្នាក់ទី3អ្នកគ្រូឈ្មោះអីជាឆាជូឌីអញ្ចឹងអអ្នកគ្រូប្រុសគ្រូស្រីស្រីស្រឡាញ់គ្រូអត់ស្រឡាញ់អើសាខាណានៅសាខាណាសាខាទី11អូសាខាទី11អីកូនឯងធំឡើងអត់ចង់ ដើរតួកុនអីដូចពូអត់ទេអត់ហងចង់ធ្វើដូចកំប្លែងកូនចង់ដូចថាកូនធំឡើងចង់ដើរតួកុនដូចពូចឹងតែ5 10ឆ្នាំទៀតគឺពូចម្រុងគឺដេកគឺដេកចាហើយដល់ឆ្នាំទៅជុល40 50ហើយហាក៏តួឪពុកដែរតួឪពុកដែរឡើងមកថ្មីមកខ្ញុំដើរតួឪមកប៉ុន្តែបើត្រង់ទ្រាគឺថាពេលដែលកូននេះធំឡើងគឺចម្រុងឯងគឺដេកមកកូននេះតែធំឡើងតួឯងនេះតំណាងល្អខ្ញុំកើតមកមុនយូរគាត់ថាតំណាងនេះចាយអាទិត្យនឹងហ្មងមុខញាក់សាច់អឺរ៉ុបហ្មងមុខសួរសួរតែម៉ាក់ជួយចិត្តមើលរឿងអឺរ៉ុបទេនៅផ្ទះអរងជួយចិត្តមើលអីគេម៉ាក់តនេជួយចិត្តធ្វើអីម៉ាក់មើលទូរស័ព្ទអូជួយចិត្តលេងទូរស័ព្ទចាម៉ាក់ជួយចិត្តលេង Facebook ជួនកាលកូនម៉ាក់សុំលុយទៅរៀនដាក់មកផ្តិលទៀតឥឡូវ Facebook ខ្លាំងពេកចាគាត់មើលរឿងមើលរឿងអីកូនអត់ដឹងងមើលរឿងសែតៃហ៎អត់ងអូមើលរឿងសែតៃហើយកូនឯងមានកូនពេជ្រមានលឺសូម៉ាក់មើលរឿងហ្នឹងលឺសូសំឡេងហ្មងអត់ដឹងងអត់ដឹងងម៉ាក់បាត់សលេងម៉ាក់ដាក់កាដល់ឥឡូវស្រីខួចវិញម៉ាក់ដាក់កាអងអើស្រីខួចកូនធំឡើងចង់ធ្វើអីដែរឡើងចង់ធ្វើអ្នកកំប្លែងអើម៉ាយ TV គាត់ទៅហើយហើយមូលហេតុអីបាត់ចង់ធ្វើអ្នកកំប្លែងព្រោះប៉ាប៉ាអ្នកកំប្លែងហ្នឹងព្រោះឯប៉ាពាក់មីអ្នកកំប្លែងណាត្រូវអត់អីកូនកូនខួចពីណាទៅចំកៅឲ្យកូនម៉ាក់ម៉ាក់អូយម៉ាក់ទៅហើយប៉ានិងម៉ាក់កូនខួចស្រឡាញ់ណាជាងស្រឡាញ់ប៉ាជាងអូហើយមិនស្រឡាញ់ប៉ាជាងប៉ាជាងមកពីប៉ាអ្នករលុយហ្មងមិនស្រឡាញ់ប៉ាជាងអើប៉ាអ្នករលុយអឺមែនទេជាងការប៉ាបដិបណៈចិត្តប៉ាទៅប៉ានាំទៅទិញនេះទិញនោះនំអីចឹងទៅតែកូននេះបើសិនជាតាមដែលខ្ញុំពិនិត្យមើលត្រង់ទ្រាយមុខអត់មានដូចប៉ាសោះដូចម៉ាក់សុតតែម្ដងខ្ញុំមិនដែលស្គាល់ម៉ាក់គាត់ទេអត់ដែលស្គាល់តែមិនស្គាល់ម៉ាក់គាត់ពេលដែលពេលហ្នឹងគាត់ចូលមន្ទីរពេទ្យវះកខ្ញុំមើលតាម Facebook ដូចម៉ាក់ហ្មងអត់មានដូចប៉ាបន្តិចទេដូចម៉ាក់ទាំងអស់ហ្មងដូចទាំងអស់ទាំងមុខមួយកណាត់ក្រមដូចទាំងអស់មួយកណាត់ក្រមដូចចង់និយាយរៀងដៃជើងដៃរៀងនេះរៀងស្អីដូចស្អីស្អីដូចផុសពេលឈិញឈិញដូចផុសដូចឪឈិញឈិញឥឡូវនេះចូលដល់ក្មួយក្វែងធំឡើងចង់ធ្វើអីអ្នកកំប្លែងអ្នកកំប្លែងទៀតចាអត់អត់ទៅណាឆ្ងាយទេអ្នកកំប្លែងអ្នកកំប្លែងហើយចេះកាត់សក់កាត់អីណាដូចមីងអញ្ចឹងណាចេះកាត់សក់អញ្ចឹងទៅរកលុយបានច្រើនណាបាទណាបាទហើយរាល់ថ្ងៃពេលដែលចេញសម្ដែងកំប្លែងនៅ My TV រាល់ថ្ងៃហ្នឹងអ្នកណាអ្នកប្រាប់ប៉ារ៉ូលឲ្យក្មួយលេងប៉ាប៉ាហើយគឺអារម្មណ៍ក្មួយហ្នឹងគឺចងចាំអត់ដែលភ្លេចតែម្ដងពេលដែលភ្លេចប៉ាសាស្ដីឲ្យហ៎គាត់អាតាប្រាប់ខុសកន្លែងណាកន្លែងណាចាអឺគាត់ប្រាប់ខុសកន្លែងណាគាត់ប្រាប់ខ្ញុំអូចឹងអីសួរថាចេះដល់ពេលបានលុយមកពីណាអ្នកទុកឲ្យឬក៏គាត់ស៊ីដាច់ហ្មងខ្ញុំឲ្យម៉ាក់ឲ្យម៉ាក់អូយកឲ្យម៉ាក់ប៉ាស៊ីដាច់ហើយពេលបានលុយបើកលុយប្លែងឲ្យកូនឲ្យកូនហ្មងឲ្យមក5000ម៉ឺនអីចាអឺហើយកូនឯងយកទៅទិញស្អីគេ5000ម៉ឺនហ្នឹងណាតាមពិតអ៊ំអ៊ំទិញអីញ៉ាំតាមពិតអ៊ំមិនមែនចាក់រុកទេតាមពិតលុយកូនឯងពេលលេងកំប្លែងម្ដងម្ដងបាន20ដុល្លារបើគិតជាលុយខ្មែរ80000តែមិនគួរប៉ាកូនឯងឲ្យកូនឯងតែ5000ឯងមីងមិនមែនចាក់អ៊ំមិនមែនចាក់អត់បានអត់បាន20ដុល្លារទេបានប៉ុន្មានកូន30អូដែរគេដឹងទីផ្សារមកគេច្បាស់លាស់គេដឹងលួចហើយយកទៅប្រាប់ម៉ាក់ថាចេះម៉ាក់អាលុយកូនបានមកម៉ែឯងយកទៅបើកកង់មួយដាក់ឈ្មោះកូនលុយទាំងអស់ហ្នឹងគឺកូនទុកសម្រាប់កូនធំឡើងកូនយកលុយហ្នឹងទៅតដឹងប្រពន្ធហ្នឹងណាបាទអើយឆ្លាតមែនតើនិយាយរួមទៅឆ្លាតទាំង3ហើយគេខាងនោះចេះសំដែងខាងនេះក៏ចេះសំដែងកូនអ៊ំមិញឃើញតែកូនច្រៀងឯងអត់ទាន់ឃើញកូនសំដែងទេចេះសំដែងទេចាអរងអត់ចង់សំដែងមួយអ៊ំទេអរងអត់ទេមិនចឹងអត់ចេះតែយូរតិចទៀតណាចាំឲ្យម៉ាក់បរៀនថែមណាចង់ចង់ចង់មើលរៀងអ៊ំអីហ៎ចង់ចង់ហ៎ក្មេងប៉ុណ្ណឹងវាដងចង់មើលហ្នឹងគេញ៉ៃទឹកនេះអេសួរនៅសាលារៀនមានធ្លាប់មានស្រីស្រីមកជួយចិត្តដែរទេដូចថាស្រីស្រីមកស្រឡាញ់ជួយចិត្តយើងមានច្រើនទេអត់ងសួរវឹបឡើងរឿងស្រីសួរវឹបឡើងរឿងស្រីចឹងហើយហ្នឹងចាយប់ឡើងដូចថាពួកម៉ាក់ស្រីស្រីចឹងណាក្មេងៗដូចគ្នាចឹងបើខ្ញុំកាយទៅអូញាក់សាច់ហើយយើងណាគឺមិនដឹងថាខូចប្រវេមាត់ចឹងអត់ទេអត់ទេខូចប្រវេមាត់ទេអាយើងខូចតែសាប់មានប្រវេមាត់និយាយបើសិនមនុស្សយើងអត់បេមាត់និយាយមិនកើតអាពេលមួយចិត្តផ្ទះខ្ញុំអត់ចេះនិយាយសោះបើញាក់សាច់ slow slow ដែរបើប្រពន្ធចង់50អត់ណែសង្សារចង់50បើសង្សារចិត្តផ្ទះទៀតហ៎ចិត្តផ្ទះហ្នឹងឲ្យតែមនុស្សចង្រៃចង្រៃច្រើនទទួលឯងទៅសម្បូរដែរឥឡូវកូនកូនឯងដល់ពេលយប់ឡើងគេងមួយអ្នកណាគេដែរគេមួយម៉ាក់គេមួយម៉ាក់ហើយចិត្តគេកន្លែងណាចិត្តគេកន្លែងណាគេលើ ឥឡូវមើលរៀងមើលរៀងអ៊ំមើលតារៀងអ៊ំឯងចាក់បាយខ្នងមើលណាហើយអ៊ំបែរខ្នងទៀតបែរខ្នងបែរខ្នងចាំមើលមើលអ៊ំពីមុខអត់បានទេអូនេះចង្រៃក្មេងអឺមកគូនមិញអើលងងតពេលគូនម៉ាក់ខ្ញុំលងតុនមិនចឹងកូនមិនខុសគ្នាចឹងស្រីដូចគ្នាតារៀងអត់ខុសគ្នាខុសគ្នាមិនបានខុសកូនឯងចង់ថាគូនមិញប៉ែលហ៎ណាហើយរកយប់គេងគេងគេងលើខ្នើយឬគេងលើអីលើគូតម៉ាក់អូចឹងបានដឹងអើយខ្ញងហើយខ្ញងឡប់អូគេតែផ្កាប់មុខឲ្យកូនគេងលើគូតចាគេងលើគូតទៅតុនស្រួលហ៎បាទហើយខួចខួចចេះរំអ៊ំអ៊ំអ៊ំឃើញខួចរំមិញតុនល្អពីណាគេអ្នកបង្ហាត់ម៉ាក់ហើយម៉ាក់ច្រាប់ចេះរំដែរណាម៉ាក់រំមិនមើលឥឡូវសុំសុំចុះមើលចុះមកចុះចុះពេលពេលម៉ាក់ម៉ាក់ម៉ាក់កូនរំមិនភ្លេងភ្លេងសុំហងឥឡូវពេលដែលម៉ាក់បង្ហាត់ដំបូងបង្ហាត់មិនមកលែតតោះភ្លេងមកមកខ្លាំងអូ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 បានហើយបាក់បាក់បាក់ឡើបាក់ឡើអត់ជ័យផងអរគុណច្រើនច្រាប់អូអរគុណចេះច្រាប់បើចេះច្រាប់ម៉ាក់គេឆ្លាតបង្ហាត់អាស្ទីបុកធុងហ្នឹងអាបុកធុងឡើងជាប់ពេកមីហ្មងហើយចុះប៉ាដែរបង្ហាត់រំហ៎អត់ហងអត់ទេហើយចុះប៉ានៅផ្ទះអាសាប្រាប់អីខ្លះទេអាសានិយាយពីកូនអីខ្លះអឺនិយាយអើពេលប៉ាមកទៅធ្វើការប៉ាជួបកូននិយាយថាម៉េចខ្លះប៉ាប៉ាស្អីថាម៉េចពេលដល់ផ្ទះភ្លាមប៉ាធ្វើម៉េចពេលដល់ផ្ទះភ្លាមប៉ាចូលបន្ទប់មួយម៉ាក់ប៉ាប៉ាមានចាប់ថើបកូនឬក៏និយាយពាក្យអីអត់លេងអីលេងអីអត់ទេលេងចាប់ថាញ៉ាំណូជូនណាស់លោកចាក់បដ ாய் ហ្មងមីកូនលក្ខណៈសម្របតាមគ្រប់ពេលវេលាហ្មងដូចឪហ្មងកលាច់គ្រប់ពេលវេលាហ្មងផ្លូវណាក៏ត្រូវហ្មងមិញដែលម៉ាក់ញងសួរសួរកូននេះកូនកូនឯងចេះ ABC អត់កូនដូចដូចសពិចសពិលណាដូចអត់អត់ច្បាស់អត់ច្បាស់ហ្មងទេអឺដល់ពេលអញ្ចឹងកូនឯងឲ្យទៅរៀនរាល់ថ្ងៃអត់ចេះអញ្ចឹងលុយថ្ងៃហ្នឹងឡើងឆាកម៉ាក់អត់ឲ្យណាម៉ាក់អត់ទេខ្ញុំដូចចាំច្រើនដែរឥឡូវហ្នឹងគេឡាច់គេឡាច់ភ្លាមហ្មងចេះរាំហ៎អត់ចេះហងចេះតែច្រៀងមួយមុខបាទចេះច្រៀងបាត់រាំវងអីហ៎កូនអត់ចេះហងក្នុងខ្លួនរាល់ថ្ងៃចេះប៉ុន្មានបត់ចេះតែមួយបត់ណាចេះតែមួយបត់ទេចុះបត់ម៉ាក់ញ៉ុងចេះហ៎មានចាំបត់ម៉ាក់ខ្ញុំច្រៀងនៅក្នុងផលិតកម្មថោននេះចេះហ៎អត់ចេះហងចេះច្រៀងបត់មេចេះច្រៀងបត់អ៊ំហ៎មួយកតោពីរកតោមួយកតោអចាមីកតោពីកតោអត់ទេកូននឹងវាដឹងបើហ៊ានហៅមីកតោអាចមកធំជាងមុខម៉ែប្រាប់ម៉ែប្រាប់ហើយម៉ែប្រាប់កុំហៅកូនកូន3នាក់វគ្គក្រោយយើងលេងហ្គេមទាំងអស់គ្នាណាចាហើយអ្នកទាំង3ទាំង3នាក់សើមិញថាចេះភាសាអង់គ្លេសដែរចាអញ្ចឹងវគ្គក្រោយយើងមានហ្គេមសប្បាយសប្បាយលេងជាមួយអ៊ំអ៊ំទាំងអស់គ្នាណាកូនណាចាអរគុណអស់លោកលោកស្រីអ្នកនាងកញ្ញានៅក្នុងពេលនេះសូមអនុញ្ញាតសម្រាប់ពីលោកអ្នកនាងកញ្ញាមួយផ្លែតសិនតិចទៀតយើងជិតទៅវិញ។